ចាប់ផ្ដើមសួស្ដីបងប្អូនថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាធ្វើដំណើរទៅកាន់កន្លែងដែលមិនគួរឲ្យជឿបំផុតនៅលើភពផែនដីតាមរយៈវីដេអូឯកសារ4របស់ Channel Arcana Travel វីដេអូនេះបង្ហាញអំពីទីកន្លែងដ៏ឆ្ងាយដាច់ស្រយាលនិងផ្ទះដែលត្រូវបានសាងសង់ក្នុងស្ថានភាពដែលយើងស្ទើរតែគិតមិនដល់ទិដ្ឋភាពទូទៅវីដេអូនេះគឺជាដំណើរកម្សាន្តដ៏អស្ចារ្យមួយដែលនាំយើងទៅកាន់ជ្រុងឆ្ងាយបំផុតនៃពិភពលោកពីកំពូលភ្នំដ៏ខ្ពស់រហូតដល់ជម្រៅក្រោមដីវាបង្ហាញពីរបៀបដែលមនុស្សសម្របខ្លួនទៅនឹងបរិស្ថានដ៏អាក្រក់បំផុតនិងសាងសង់ផ្ទះនៅកន្លែងដែលយើងគិតថាមិនអាចរស់នៅបានផ្ទះនៅលើច្រាំងថ្មផ្នែកដំបូងនៃវីដេអូគឺផ្ដោតទៅលើផ្ទះដែលសង់នៅលើច្រាំងថ្មចោតយើងឃើញផ្ទះដែលព្យួរកន្តោងនៅលើកំពូលភ្នំដោយមានទិដ្ឋភាពដ៏ស្រស់ស្អាតបែបផ្ដាច់មុខផ្ទះទាំងនេះត្រូវការការរចនាយ៉ាងប៉ិនប្រសប់ដើម្បីទប់ទល់នឹងខ្យល់បក់ខ្លាំងនិងការរំបាក់នៃថ្មផ្ទះនៅតំបន់ទឹកកកបន្ទាប់មកយើងទៅកាន់តំបន់ដែលត្រជាក់បំផុតនៅលើផែនដីនៅទីនេះផ្ទះត្រូវបានសង់ឡើងពីទឹកកកឬត្រូវបានរចនាឡើងដើម្បីទប់ទល់នឹងសីតុណ្ហភាពដក50អង្សាសេវីដេអូបង្ហាញពីជីវិតប្រចាំថ្ងៃដ៏លំបាករបស់ប្រជាជននៅទីនោះនិងរបៀបដែលពួកគេរក្សាភាពកក់ក្ដៅក្នុងផ្ទះក្រោមដីផ្នែកបន្ទាប់ទៀតគឺផ្ទះក្រោមដីផ្ទះទាំងនេះជារឿយត្រូវបានសាងសង់នៅក្នុងរូងភ្នំឬកប់ក្នុងដីដើម្បីការពារពីអាកាសធាតុដ៏អាក្រក់វីដេអូបង្ហាញពីផ្ទះដែលមានភាពទំនើបខាងក្នុងបើទោះបីជានៅខាងក្រៅមើលទៅដូចជារូងភ្នំធម្មតាក៏ដោយផ្ទះនៅលើទឹកមិនត្រឹមតែនៅលើដីប៉ុណ្ណោះទេវីដេអូក៏បង្ហាញពីផ្ទះដែលសង់នៅលើទឹកផងដែរទាំងនេះមិនមែនគ្រាន់តែជាផ្ទះអណ្តែតទឹកធម្មតានោះទេប៉ុន្តែជារចនាសម្ព័ន្ធដ៏ស្មុគស្មាញដែលអាចទប់ទល់នឹងរលកនិងព្យុះបានយើងឃើញផ្ទះនៅកណ្ដាលបឹងនិងសមុទ្រដែលមានតែទូកទើបអាចទៅដល់បានការសន្និដ្ឋានសរុបមកវីដេអូឯកសារនេះគឺជាការបង្ហាញយ៉ាងរស់រវើកអំពីសមត្ថភាពរបស់មនុស្សក្នុងការសម្របខ្លួននិងសាងសង់នៅកន្លែងដែលមិនអាចទៅរួចវាមិនត្រឹមតែជាដំណើរកម្សាន្តដ៏ស្រស់ស្អាតប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការបំផុសគំនិតសម្រាប់អ្នកដែលស្រឡាញ់ស្ថាបត្យកម្មនិងការរចនាផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាបានរីករាយជាមួយនឹងការរៀបរាប់នេះសូមអរគុណហើយជួបគ្នាថ្មីក្នុងវីដេអូក្រោយទៀតបញ្ចប់